ខ្ញុំមកខ្មែរខ្ញុំញ៉ាំហូបទិញស្រាប់ហើយរៀករហូតបងបងពូនិយាយពីរឿងរៀករស់ខ្ញុំនិយាយបង្រៀនខ្មែរយើងអស់គ្នាទៅសុខខ្មែរខ្ញុំមិនកំឲ្យទីអញ្ចឹងទេបងយើងកាលណាយើងនៅសុខខ្មែរទៅវាស្មអាកងតបយើងបង្កើតដូចខ្ញុំនិយាយអំពីអវសង្ឃដូចគ្នាបែបបាត់យើងកាលណានៅសុខខ្មែរយូរដូចពួកបារាំងពួកអាមេរិកដែលចេះរៀននិយាយខ្មែរខ្ញុំចេះចូលចូលចិត្តមើលវាចេះធ្វើខ្ញុំជក់និយាយពីលោកមកហាណាអាបារាំងទៀតហើយអានេះអានោះណាគេសំសាចាស់ហើយណាដឹងហើយខ្លួនយើងមានកងតបតែកាលណាយើងធ្លាប់នៅសុខស្មៃយូរទៅវាសមកងតំយើងមានដឹងមេរោគណាមកវាសឹកវាប្រឆាំងយើងគិតថាមេរោគមួយមានកងតំមួយមេរោគទី2មានរោគទី2ចឹងក៏មនុស្សយើងខុសគេគេថាបើរៀកមេរោគនេះវាជួយតែមេរោគហ្នឹងទេតែមេរោគផ្សេងមកទៀតវាអត់ជួយទេអាហ្នឹងតែបញ្ហាខ្លួនយើងណាតែពិសេសកងតំមួយតែសម្រាប់តែគេថាសត្រូវមួយហើយបងឯងតែធ្លាប់ទៅនៅអាមេរិកយូរទៅអាកងតបយើងវាផ្លិចបារាអា memory cell វាផ្លិចបាទដល់តែមកម្ដងទៀតពឹបឡើងរៀះខ្លះទៅតែ2ថ្ងៃក៏ស្លាប់ទៀតហ៎ដោយសារការព្យាបាលមិនបានត្រឹមត្រូវគឺស្លាប់ម្ដងអានេះនិយាយការពិតបងខ្ញុំមិននេះណាបងប្អូនឯងត្រូវគិតថាបើយើងទៅយើងអត់មានកងតបទៀតទេគិតចេះទៅវិញហើយយើងត្រូវមិនទីត្រូវប្រយ័ត្នថាជុំវិញយើងសិតតែសត្រូវយើងមិនខ្ញុំបញ្យល់ហើយបងប្អូនឯងត្រូវធ្វើម៉េចគឺត្រូវស្អាតធ្វើម៉េចតើលើកលែងតាបូនឯងតែនៅសុខខ្មែររាប់ឆ្នាំទៅមុខឯណាអានឹងយើងត្រូវផ្សំប្រយ័ត្នដែរប្រយ័ត្នមុនដំបូងហើយបន្តផ្សំបន្តិចដូចយើងចាក់វ៉ាក់សាំងបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងណាមុនដំបូងយើងកុំលេងកាហ្វេទៅដោះគោទឹកកកអានឹងទៅរੂគឹមសូមសូលបបាក់ទៅឋានសួគ៌ណាបងប្អូនណាមកយើងប្រយ័ត្នផងគឺថាស្ទាបស្ទុំនៅតែប្រើ hand sanitizer លាងដៃជូតគុណលាងដៃស្អាតចេញមកយកអាកណ្ដាត់កណ្ដាស់ដែលយើងជូតណាកាន់ទ្វារឲ្យចេញមកជូតទៀតចានយើងយកអាសែនតា hand sanitizer ចិត្តអកុលជូតវាបើទិញអកុលសុទ្ធកាន់ល្អទៀតខ្ញុំជួយចិត្តអកុលសុទ្ធទៅវិញជូតឲ្យវាហើរអស់ដល់ពុលចកាជំនក់ទឹកក្រៅសុំទឹកក្រៅពុះមកកែវដាក់ឲ្យជ្រក់សុភីឯងគឺថាកម្រឈឺឲ្យឆ្អិនរហូតមិនដបងយូរយូរទៅសំស្លាប់ប្លែកយ៉ាងណាផ្លែឈើគឺថាកុំតន់សាមកប្លែកឲ្យផ្លែឈើលាងស្អាតសិនអាបថាអត់ទេទីអាប្រូតាស្យូមប៉ាមងកណាត់អានេះគឺវាចេញជាតិអុកស៊ីហ្សែនណាអុកស៊ីហ្សែនអា free radical អុកស៊ីហ្សែនណាវាអត់គ្រោះថាប៉ុន្តែវាសន្លប់មេរោគហ្នឹងអា free radical អុកស៊ីហ្សែនដែលចេញពីប្រូតាស្យូមប៉ាមងកណាត់ប៉ែផើណាណាវាសម្បូរជាតិអុកស៊ីហ្សែនចេញមកនេះសន្លប់ទៅយើងអត់អីប៉ុន្តែយូរទៅយើងឲ្យវាតិចម្ដងគេថាដូចយើងផ្សំឲ្យយើងខ្លួនយើងសមមេរោគណាយើងចាក់វ៉ាក់សាំងយើងចាក់វ៉ាក់សាំងតាមវិញយើងឲ្យមេរោគខ្សោយទេតែជុំខ្លួនយើងដើម្បីយើងកងតបយើងភ័ក្ររលឹកបង្កើតកងតបប្រឆាំងវានេះបងប្អូនឯងទៅមុនដំបូងយ៉ាងណាកុំឲ្យរីករស់ហើយមានតែញ៉ាំប្រយ័ត្នបន្តិចម្ដងតិចម្ដងយល់ទេតិចម្ដងតិចម្ដងសមសមយូរទៅដែលបារាំងនៃអាមេរិកសេចក្ដីស្ត្រីអាមេរិកមួយនៅបារាំងណាអាបារាំងវាហៅវាជាអាបារាំងអាបារាំងណាវាសមរហើយយើងមើលវាដូចលោកស្រីចេននោះហ៎ទៅសុខខ្មែរចេញចូលគាត់លេងឈឺអស់មកគាត់ចេញញឹកងាប់ពេកទៅជាសល់អាមេរោគអាកងតបគាត់ណាបង្កើតអាមេរោគគ្រប់យ៉ាងសត្រូវប្រមាណគាត់មានក្នុងខ្លួនហើយមានអាកងតបសម្រាប់ទប់ទល់ណាគាត់រីករាយបងប្អូនឯងទៅមុនវងរីករហូតហើយបងឯងត្រូវប្រយ័ត្នសិនណាខ្ញុំសុខភូមិសុំសួរលោកពូមួយកាហូបកាហ្វេ2ទៅ3កែវកាត់ទឹកនោមផ្អែមអាយុ40ឡើងបងចង់មានន័យថាម៉េច
បើយើងញ៉ាំកាហ្វេវាមិនបាញ់បរាទេបងប្អូនកាហ្វេណាតែកុំអត់ផ្អែមពេកតែបងប្អូនអត់មានទឹកនោមផ្អែមបងប្អូនបញ្ចេញធម្មពលកាហ្វេទឹកដោះគោក៏ដោយតែបើយើងបញ្ចេញធម្មពលច្រើនទៅអត់បញ្ហាទេដាស់តែយើងស្រណុកញ៉ាំកាហ្វេទឹកដោះគោ3កែវទៅដាក់ស្ករច្រើនបងប្អូនញ៉ាំតែកាហ្វេអត់ដាក់ទឹកស្ករសោះណាវាអត់បញ្ហាទេកុំព្រួយទឹកទឹកនោមផ្អែមមិនកាត់ងាយងាយតោះតែយើងលើកគីឡូទី1អា BMI ខ្ញុំនិយាយយ៉ាងរបស់មាត់ក្នុងនេះលើកទី2ទៀតយកអត់បញ្ចេញធម្មពលទេអ្នកខ្ញុំបើយើងធាក់សក្រូញ៉ាំកាហ្វេហ៎មកកែទីដាក់ស្ករពី3ស្ពឺគ្មានបញ្ហាឬក៏ស៊ីសាំងអស់មកហើយមកហើយការហូបកាហ្វេនេះมันតាក់ទងនឹងកាហ្វេគុណសម្បត្តិនិងគុណវិបត្តិពិបាកនិយាយតិចប៉ុន្តែគឺតាមការសិក្សាមកមិនដឹងជាក្រុមហ៊ុនកាហ្វេចេញដូចម្ដងអីម្ដងណាការសិក្សាមកកាហ្វេវាជួយដល់យើងពី3មួយថ្ងៃ2កែ3កែមិនបញ្ហាមកនេះកុំឲ្យខ្លាំងពេកណាកាហ្វេហាក់ដូចជាជួយយើងច្រើនព្រោះមានអេនទីអុកស៊ីដិនផងអាជាតិកាហ្វេនេះហាក់ដូចជាជួយឲ្យតាមមានស្វាមវាជួយបេះដូងដៃញោមបន្តិចមកហើយធ្វើឈាមយើងរត់ល្អបន្តិចមកវាជួយម្ដងប៉ុន្តែកុំច្រើនទេវាញៀនអាកាហ្វេហ្នឹងបើញ៉ាំក៏បើញៀនយើងជួយនេះមួយថ្ងៃមួយកែ2ថ្ងៃណាអត់ត្រឹកធ្វើអីក៏អត់ញ៉ាំថ្ងៃណាមួយគីងទៅដាក់ទៅភ្យាក់លឹកបន្តិចឲ្យភ្យាក់កុំឲ្យមួយគីងដាក់ហ្នឹងវាអត់អីទៅវិញកុំឲ្យញ៉ាំដល់ល្ងាចមួយថ្ងៃ4 5 9សិនតែក្រាស់ក្រាស់ហ្នឹងវាជារឿងញៀនទៅវិញឯងកាហ្វេច្រើនពេកក៏មិនល្អដែរស្អីក៏ដោយដូចខ្ញុំជិតមិនធ្វើឲ្យដូចដៃញឿនលឿនតែកាហ្វេក៏អានេះខ្ញុំចង់និយាយយប់នេះបើនិយាយអត់តាកាហ្វេវាមានជាកាហ្វេណាកាហ្វេគេហាក់ដូចជាអ្នកកើតអរុបប៉ាគីនសិនណាគេអត់តន់ថាច្បាស់មិនច្បាស់ទេគាត់ថាគេហាក់ដូចជាគេមើលចំនួនមនុស្សដែលញ៉ាំកាហ្វេនិងអត់សូវញ៉ាំកាហ្វេអ្នកកើតប៉ាគីនសិនហាក់ដូចជាអ្នកញ៉ាំកាហ្វេដូចមិនសូវមានការដូចអ្នកអត់ញ៉ាំកាហ្វេមិនមែនតែជាការពិតទេណាវាអត់ទេគាត់តែគាត់ថាប្រៀបធៀបទេស្ថិតិទេបងប្អូនដោយកាហ្វេបងឯងញ៉ាំពីបេកាគ្មានបញ្ហាបញ្ហាតែកាហ្វេគឺជាតិស្ករនេះដែលបងប្អូនដាក់នោះយល់ទេដែលកើតរូបផ្អែមមិនមែនដោយសារអ្វីទេណាបងប្អូនបងប្អូនរបស់ផ្លាស្ទិកកុំសឹងមីក្រូវ៉េវកុំដាក់អីក្តៅនេះខ្ញុំយើងមិនដឹងខ្ញុំរៀនគីមីខ្ញុំមិនដឹងស្អីទេណាគាត់តែការសិក្សាខ្ញុំពីក្មេងមកខ្ញុំដឹងថារបស់អីក៏ដោយតែយើងដាក់ចូលទៅក្តៅវានឹងរលាយចូលក្នុងទឹកខ្លះតែជាក់រកទៅដែរប៉ុន្តែវាភិកចិនមិនអីដូចយើងនៅយើងដាក់ទឹកចូលក្នុងគេទឹកក្តៅក៏ដោយតើវាចេញប៉ុន្តែអប៉ូសលីននេះវាចេញណាស់ប៉ុន្តែអត់គ្រោះថ្នាក់យើងវានៅតែចេញតែពាក្យតាមរៀនហ្វីសិកនិងខេមីស្ទ្រីបងប្អូនស្អីក៏ដោយគឺនឹងឌីសុលទៅវាតិចយើងមើលមិនឃើញគិតមិនចង់ចេញទេគេថាមីក្រូណាមីក្រូក្រាមមីក្រូណាតែអាផ្លាស្ទិករបស់យើងប្រើរាល់ថ្ងៃនេះដែលយើងដល់សក់យើងជាពិសេសយើងចង់ញ៉ាំនំបញ្ចុកញ៉ាំបង្អែមញ៉ាំអីទីទាវចេះដាក់អំផ្លាស្ទិកបងប្អូនបើថាអាចយកកាតូយើងអាកាតូអាលីមីញ៉ូមយើងទៅនេះណាឬក៏កាតូស្តេនលេសស្ទីលឬក៏ចានក្បានទីពីផូសលីននេះទៅយកទៅដាក់ខ្លួនឯងទៅកុំអត់គេដាក់ទៅម្ល៉េះអ្វីអ្វីដែលយើងផ្ទួនផ្ទួននេះបើថាយើងស្អីទៅញ៉ាំអីក៏ដាក់ផ្លាស្ទិកឲ្យយើងក្តៅផ្លាស្ទិកកាទៀវក៏ផ្លាស្ទិកនំបញ្ចុកក៏ស្ទឹកទឹកស៊ីការីក៏ផ្លាស្ទិកទឹកកាហ្វេក្តៅក៏ទឹកផ្លាស្ទិកបងប្អូនបន្ថយអាហ្នឹងតើបងប្អូនណាបន្ថយទៅចុះអញ្ចឹងមិនសុខនេះគេចង់កែប្រែតាំងពីកែវឲ្យធ្វើពីក្រដាសណាឬក៏ពីអាសៃអាសៃរំពងល្បីអារឿងអាសៃនេះបងប្អូនអាសៃនឹងល្បីបងប្អូនល្បីមិនខ្ចេះគឺថាខ្ញុំធ្លាប់និយាយម្ដងដែរម្ដងគឺថាខាងក្រុមហ៊ុនចិនគេមួយគេជួយខ្ញុំទៅបងប្អូនគេជួយខ្ញុំទៅគឺថាគេប្រាប់ថាគេអភិវឌ្ឍខាងដំចកាអាសៃនឹងរុបរយតារុបប៉ុនតាម
ខ្ញុំសរសើរគឺថាអស័យអស័យរបស់យើងល្អបងប្អូនអាចធ្វើខោអាវបានណាខ្ញុំអាវទៅណប់ខ្ញុំខ្លះកស័យណាសំជើងខ្ញុំក៏អស័យដែរបងប្អូនណាល្អតែទៅស្រួលទៀតហើយទី2បើយើងធ្វើសព្រាឥឡូវក៏អស័យដែរបងប្អូនសព្រាយើងបែបប៊ូធ្វើពីកាត់ឈើក៏បានអស័យក៏បានឬមួយទៀតកែវយើងគេធ្វើពីអស័យឬក៏ពីអាឈើយើងណាហ្នឹងល្អទៅវិញបងប្អូនណាហើយវាអាចរលាយតែលើក្នុងផែនដីយើងដាក់ទៅវាថ្ងៃក្រោយវាលួយអស់ទៅជាមួយផែនដីតែជាប់វាមិនងាយលលីរាប់លានឆ្នាំហ្នឹងចាំបងប្អូនដែលហូបចប់នៅស្រុកយើងយើងប្រួយបារម្ភជាងគេស្រុកនេះក៏អញ្ចឹងយើងអត់ចាប់បារម្ភទេស្អីក៏ផ្លាស្ទិកអីក៏កែវដែរកាហ្វេណា they take away សិនតែនេះយូរយូរម្ដងមិនអីក៏មិនតែរាល់ថ្ងៃកាហ្វេដែលដាក់កែវជាប់យើងណាក្តៅក្តៅណាបងប្អូនជាក្តៅតិចវាមិនអីប្រហែលតែក្តៅសូមជម្រាបលោកគ្រូសូមជម្រាបថាពេលដែលខ្ញុំដេកកាប់មុខម្ដងម្ដងតែងតែធ្វើខ្ញុំតឹងតឹងអីនោះតឹងច្រមុះជាប្រចាំតែបណ្ដាលមកពីមូលហេតុអ្វីចេះបងឯងកុំគេកាប់មុខពូបញ្យល់ថាកាប់មុខដោយសារអញ្ចេះបើយើងពូរៀនវិទ្យាសាស្ត្រហ្នឹងណាតឹងច្រមុះប្រចាំតែបណ្ដាលមកពីមូលអីសូមជួយអរគុណគ្រូបាទគេកុំអត់កាប់មុខអីផ្ការចោលរិទ្ធិហៀងច្រមុះយើងក៏តែយើងកាប់មុខគឺថាសម្ពាធឈាមឯងហើយនឹងទំនាញដីឯងគណនយើងទេពួកអាសច្ចមោះយើងពួកដៃដឹងបើយើងគេអញ្ចឹងអាសម្បច្ចមោះយើងមិនដឹងក្រោមពីតាំងមកយើងលូកដល់វិញសច្ចមោះនៅក្រោមឯងដល់ប្រកាប់ទៅវាត្រង់ចេះវាថាសច្ចមោះវានេះទៅវិញឈាមឯងទំនាញដីមកធ្វើឲ្យសច្ចមោះយើងវារីកអាកន្លែងសច្ចមោះមានឈាមមកចឹងនេះចឹងម្នាក់តែចេះតាំងច្រមុះសច្ចមោះអាដុំពីក្រហមខាងក្នុងហ្នឹងវារីកឯងតែមកយើងបាញ់ច្រមុះអាធំបាញ់មកឲ្យវារួញវិញឯងឬក៏យើងប៉ះទូលីដីឬលំអងផ្កាវាធ្វើវិចគឺវាទប់កុំឲ្យលំអងផ្កាចូលសួតយើងផងហើយវាទប់រឿងអ្វីក៏ឲ្យតែរបស់ពីក្រៅវាអត់ឲ្យចូលក្នុងខ្លួនយើងបានឯងម្ល៉េះវាទប់ម្ល៉េះបូនដេកកាប់មុខកុំដេកតពោះវាតាំងច្រមុះទី2ទៀតអាច្រមុះនឹងទៀតស៊ីស៊ីសងនឹងជុំវិញកន្ទុំអូនឯងឯងបើកន្ទុំឯងមានទូលីដីច្រើនក៏វាតាំងឬក៏កន្ទុំនឹងទៀតទីថាកន្លែងប្រទេសយើងកន្លែងកដៅហើយអាមានជាតិសើមថាក្រៅស្អស់ណាអាចជាតិសំណើមហ្នឹងដែលធ្វើឲ្យដុះផ្សិតនៅតាមជាងតាមពង្អួយតាមឲ្យយើងអត់ឃើញទេអាផ្សិតហ្នឹងថាមុលណាវាបញ្ចេញក្របវាទួយតែយើងអត់ឃើញអាក្របហ្នឹងគេថាយើងដេកគេងទៅណាយប់ឡើងយើងដកដង្ហើមព្រោះយើងនៅថ្ងៃយើងដើរចេញបាត់យប់ឡើងយើងគេងហើយចំកន្លែងប្រទេសកដៅហើយសើមទៀតកាហ្វេ humidity ស្រុកយើងអាត្រូពីកូលបែបណាវាធ្វើឲ្យជាតិអាក្របផ្សិតហ្នឹងអាក្របមុលហ្នឹងអបសិតនឹងវាហុយចុះគ្រប់ហ្នឹងធ្វើយើងដកហើមមកវាជាមួយទៅរីកសាច់ហ្នឹងទុកចឹងតែយើងមានអាចចំោះមានហៀសមោតាំងចំោះរសារអាសាច់ដុំពីរហ្នឹងតែតែវាដុសធំព្រឹងពេកអត់ព្រមរួញទៅវិញយើងទៅកាត់ចំោះហើយរៀបដងចំោះណាបងប្អូនកំដេកកាប់មុខសុកចិត្តគេផ្ងារវិញឬគេចេះណាព្រោះអាសាច់ចំោះយើងខ្ញុំជឿថានៅខាងក្រោមមកមិននៅលើតាមនៅក្រោមហ្នឹងណងអានឹងធ្វើឲ្យយើងដល់ប្រកាត់ទៀតយើងសកត់ច្រមុះតែទៀតតាមខ្ញុំមើលយើងសកត់អាសច្ចច្រមុះនឹងរុនច្រមុះទៀតវាធ្វើឲ្យយើងតាំងច្រមុះបណ្ដោយនឹងឯងចំពោះខ្ញុំណាបងបាទសវណ្ណសំអង្គអាយុ50ពេលវត្ថុទម្ងន់ប្រហែល10គីឡូមកពេលលើកវត្ថុអូលើកវត្ថុទម្ងន់ប្រហែល10គីឡូឈឺសាច់ដុំដៃតែមកពីហេតុអ្វីចេះសាច់ដុំរបស់យើងបងយើងនឹងខ្ញុំនិយាយទីទម្លាប់ជាធម្មជាតិទី2បងអូនឃើញដែរគេលើកសាច់ដុំឡើងមនុស្សឡើងមកអូយខ្ញុំចង់បង្ហាញរូបក្បាលណា
នារីក៏បង្កើតសាច់ដុំសុំខ្លាចអានឹងខ្លួនមនុស្សយើងចឹងឯងវាអាចទៅទម្លាប់ណាយើងចង់សាច់ដុំប៉ុណ្ណាគឺបានប៉ុណ្ណឹងមនុស្សយើងចឹងឯងយើងបញ្ជាវាទេយើងបញ្ជាវាទេបងប្អូនឯងលើកសាច់ដុំមិនដំបូងកំលឹក10គីឡូសិនលើកស្រាលសិន1គីឡូកន្លះគីឡូ1គីឡូ1គីឡូ2គីឡូ3គីឡូ1គីឡូយូរទៅណាឡើងសាច់ដុំឲ្យស្រួលលេងឈឺមុនដំបូងឈឺសាច់ដុំណាស់បងប្អូនឯងសាកដើមមើលដើមមុនដំបូងដើមឲ្យលឿនតិចឈឺសាច់ដុំមកហើយបើរត់ទៀតឯងកាន់តែឈឺទៀតហើយត្រាំបាននេះស្អីឡើយអត់ចង់រត់រត់ទៅទៀតតែរត់សឹមសឹមធ្វើឲ្យសាច់ដុំក្បាលសិនយូរទៅមកទឹកមុនដំបូងគឺសាច់ដុំឈឺយូរទៅយូរទៅលែងឈឺមកដល់សមតែញៀនបណ្ដោញៀនហាត់ប្រាណព្រោះខ្លួនយើងបញ្ចេញជាតិម្យ៉ាងទៀតគេហៅថា endorphin dopamine និង endorphin អាជាតិល្អរបស់យើងនេះធ្វើឲ្យយើង dopamine ធ្វើឲ្យយើងចង់ដើរចង់នេះចង់បានជោគជ័យចង់បានដើរយូរមកហើយអា endorphin ចេញមកជាតិភាពក្នុងខ្លួនយើងធ្វើឲ្យចង់ញៀនមកហើយធ្វើអត់ឈឺអត់អីទៀតលែងឈឺសាច់ដុំបងឯងសាកតាមពួកមកខ្ញុំសាកមើលស្លើកមិនវងតិចមកទោះជាអាយុប្រហែលក៏ដោយអ៊ំខ្លាអាយុ80ស្រីបងគាត់រៀនសាច់ដុំក៏បង្ហាញនៅក្នុង Facebook ណាវ៉ាវអាយុ80ជាងសាច់ដុំឡើងតាសាច់ដុំយើងកុំភ្លេចថាវាស្វិតវាអត់ស្វិតទេចាស់ក៏ដោយតែយើងប្រើវាណាកាន់តែវាឡើងណាគូក្បាលយើងដូចគេតែវាប្រើណាកាន់ណាប្រកែណាកាន់តែឆ្លាតណាកាន់តែចង់ចាំណាតែយើងមិនប្រើវារួយវាស្វិតគូក្បាលយើងតែអត់ប្រើគឺតែរួមទូទៅទូទៅស្រាលជាងអ្នកប្រើបើថ្លឹងយកគូក្បាលពីរបើថ្លឹងអ្នកមើលសភៅអ្នកខំប្រើគូក្បាលចាំតសេមើលសភៅអីច្រើនណាស់ធំធ្ងន់ជាងគូក្បាលអ្នកអត់ប្រើមើលអ្នកថឹកស្រាលទៀតកាន់តែរួយទៀតហើយឥឡូវនេះគេរកវិទ្យាសាស្ត្រឃើញអ្នកប្រើ mobile phone អាលេងហ្គេមនេះច្រើនពេកក្មេងអ្នកចាំញៀននឹងអា screen អា screen ដាក់ក្មេងថាម៉េចអានេះអារូបអានេះថា screen ណាអាដូចយកកញ្ចក់នេះដាក់ addicted ញៀនដល់ហ្នឹងបានវិថតគុកបានទៅពួកអាក្រា grey matter ហ្នឹងសំខាន់គុកបានយើងរួញណាមកពូនស្ពឹកនេះក្មេងៗសំខាន់អត់សូវជាឆ្លាតដូចយើងចំណងចាស់ទេពួកចំណងចាស់យើងប្រើរហូតគិតលេខក៏គិតមាត់នឹងគុកបានស្អីអង្គុកបានក្មេងលឹកអាអានេះរហូតអាហ្នឹងថ្ងៃក្រោយអា AI ហ្នឹងទៀតងប់ទៀតខ្ញុំពួកខ្ញុំអាហ្នឹងយើងធ្វើបាបខ្លួនខ្ញុំនិយាយយើងបង្កើតរោគខ្លួនយើងយើងមិនធ្វើបាបគុកបានឯសារតែយើងខ្លួនយើងបើយើងចេះប្រើវាល្អណាស់បងប្អូនឥឡូវយើងប្រើវាមិនឥឡូវយុគនេះខ្ញុំប្រើអា social media ណាល្អគ្នាបងប្អូនជុំវាពិភពលោកឃើញខ្ញុំនិយាយអីតែបើខ្ញុំរវល់ម្លងម៉ៃតែមើលតែអានឹងអត់មកយកទៅប្រាប់បងប្អូនពីសុខភាពអានឹងគ្រោះថ្នាក់វិញគ្រោះថ្នាក់ដល់ខ្លួនខ្ញុំវិញពេលដែលខ្ញុំប្រើនេះធ្វើឲ្យខួរក្បាលខ្ញុំគិតមកគឺកាន់តែដូចកបិតសលៀងកាន់មុតហើយបងប្អូនបានដឹងទៀតខំមើលខ្ញុំទៀតគឺកាន់តែយល់ទៀតអានេះគេហៅល្អអានេះគេហៅពីសុខភាពគឺការផ្ដោតចំណេះអង្គុយតែអត់បានចំណេះអាជក់រវល់អត់បានការលេងហ្គេមហ្នឹងគឺថាគឺគ្រោះថ្នាក់មែនទែនដល់ក្មេងហ្នឹងសពថ្ងៃនេះគ្រោះថ្នាក់មែនទែនមកគឺប្រទេសចិនគឺរដ្ឋាភិបាលមកទឹកឲ្យតែ2ម៉ោងហើយប្រទេសនេះគឺចឹងតែលើកដល់ក្រោយគេទេកូរ៉េជប៉ុនអីណាយកឲ្យទៅនៅដាច់ស្រយាល6ខែមកអត់មានទេលេខហ្វូនអត់មានមកអូឯនេះអូស្ទ្រីលីគេធ្វើប្រហែល3ខែប្រហែលបងប្អូននៅប្រទេសអូស្ត្រាលីបងប្អូនមួយ channel 7ណាគេហៅថា spotlight ប្រហែលខែមុន2ខែនិយាយទៅអូអស្ចារ្យយកក្មេងហ្នឹងទៅលុតដំមកលុតដំហើយអត់មានអានេះមកអានេះ technology អានេះវាប្រើវាគ្រោះថ្នាក់វាអត់ចេះប្រើវាឲ្យវាត្រួតយើងណាវាទៅជាដូចជាសាសនាមកត្រួតត្រាយើងវិញអត់ការនេះយើងត្រូវត្រួតបាវាកុំឲ្យវាត្រួតត្រាយើង
សពថ្ងៃខ្ញុំធ្វើការបានច្រើនតាំងពីនេះសាលាក្រុងអានោះរបស់ខ្ញុំនោះមួយថ្ងៃមើលតាអាហ្នឹងគេជាការខ្លួនមនុស្សយើងពីដើមធ្វើការបានតិចប៉ុន្តែបើយើងចេះប្រើ technology យើងកែប្រើបានច្រើនយើងបាត់ធ្វើការជួយជ័យច្រើនបានយើងទៅឡើងឋានប្រចាំបានយើងមានឡានសតើបាត់អស់ចាឥឡូវហ្នឹងលើឡានបាត់ប្រើផ្សាំងទៀតនោះអអស់ហ្នឹងយើងប្រើវាត្រឹមត្រូវយើងប្រើមិនត្រឹមត្រូវគ្រោះថ្នាក់ប៉ុន្តែសាច់ដុំបងជឿខ្ញុំឈឺមុនដំបូងកុំឈប់នៅតែបន្តបន្តយូរទៅលែងឈឺហើយញៀនមកញៀនមិនគេថាចង់តែលើកសាច់ដុំលើកដុំដែកចង់តែរត់ចង់តែដើរមកតែអញ្ចឹងអត់ស្រួលខ្លួនមកជឿខ្ញុំ